ច្រើនគុណលោកតែក្នុងចិត្តគឺមានតែនួនលោកអូគុណដែលជ្រើសយកបងអូគុណគ្រប់គ្រប់យ៉ាងអូគុណមីសៃអូយើងជួបគ្នាអូគុណពេលនេះពីបងកន្លងអូគុណលើក្រោយអូយអូននឹងបងខ្លាចជីសងសាWhoa!
គុណបាទជាបន្តទៀតសូមរីករាយរំលែកជាមួយខ្ញុំបាទតែពីអ្នកដែលបត់ញាក់វិញម្ដងអរគុណរំលែកទាំងអស់គ្នាសូមអរគុណបាទចាឥឡូវសូមម្ដងទៀតបាទស្នោតដៃជួយអ្នកទាំងពីរមួយអរគុណអរគុណច្រើនយ៉ាដោម៉ូតមួយទៀតហ៎ចាម៉ូតសម្ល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 អរគុណវុធាបាទសម្រាប់សប្ដាហ៍នេះវុធាបាទបញ្ចប់អស់បទចម្រៀងហើយណាដូចជាបាទអស់ហើយបងបាទចម្រើនអស់ដែរសុភ័ក្រនេះចម្រើនកូនព្រះស្អាតវិញតែផ្លាយវាភ្លេចភ្លាំងភ្លេចភ្លាំងនេះខ្ញុំភ្លាំងភ្លាំងមកទេបងអត់ព្រះស្អាតនឹងភ្លេចភ្លាំងបងចាអារម្មណ៍វារវើរវាយបែក
្ញែកអស់លីអស់កម្មឋានលីងអូចាអរគុណឥឡូវអ្នកទាំងពីរមានអ្វីចង់និយាយទៅកាន់បងប្អូនទស្សនិកជនសូមអញ្ជើញចាចាអរគុណអរគុណជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ហងមី HD TV ដែលតែងតែផ្ដល់កិត្តិយសដល់រូបនេះខ្ញុំជារាល់កម្មវិធីអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែមកលើកទឹកចិត្តយើងទាំងអស់គ្នាដើម្បីមានកម្លាំងចាអរគុណមែនតែនសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់ជួបប្រទះតែសំណាងល្អសុខភាពល្អរត់ទុយទូទានមានបានផងដែរចាអរគុណសុភ័ក្រសូមជ័យវុធាអរគុណមកខ្ញុំមកក៏ដូចគ្នាដែរអរគុណដល់ស្ថានីយ៍ហងមាសដែលតែងតែផ្ដល់កិត្តិយសដល់ខ្ញុំមកក៏ដូចជាតារាចម្រៀងរបស់ហងមាសទាំងអស់អរគុណហើយក៏សូមអរគុណយ៉ាងជ្រាលជ្រៅដល់ពុកម៉ែបងប្អូនដែលតែងតែចូលរួមគាំទ្រទស្សនាទីនេះផ្ទាល់បាទជូនពរឲ្យទទួលបាននូវសុខភាពល្អសំណាងល្អគ្រប់គ្រងគ្រួសារផងដែរបាទបាទអរគុណច្រើនណាស់វត្ថាសុភ័ក្រដែលបានផ្ដល់ឱកាសចូលរួមសង្ឃឹមថាបាទសប្ដាហ៍បន្តក្រោយក្រោយទៀតបានជួបគ្នាសាជាថ្មីបាទប្រិយមិត្តទូទស្សនិកជនវគ្គក្រោយលោកអ្នកនឹងបានឃើញនៅវត្តមានតារាចម្រៀងដែលកំពុងតែពេញនិយមល្បីគឺលោកឆុលសវណ្ណរាជពីកម្មវិធីសំភារញ៉ាសម្រាប់បន្តិចសិន